នៅក្នុងពិធីបើកកិច្ចប្រជុំសភាលើកដំបូងនៅថ្ងៃទី19ខែធ្នូក្រោយការបោះឆ្នោតមុនអាណត្តិព្រះមហាក្សត្រយានីអេលីសាបេតទី2បានមានព្រះបន្ទូលថាអង់គ្លេសនឹងចាកចេញពីសហគមន៍អឺរ៉ុបនៅមុនថ្ងៃទី31ខែមករាឆ្នាំ2020សារព័ត៌មាន Isvestia បានផ្សាយថាព្រះមហាក្សត្រយានីអេលីសាបេតទី2បានមានព្រះបន្ទូលថារដ្ឋាភិបាលនឹងចាកចេញពីអឺរ៉ុបទៅតាមពេលវេលាកំណត់ក្រោយមកទីក្រុងឡុងដុងនឹងចុះហត្ថលេខាទៅលើពាណិជ្ជកម្មសេរីជាមួយនឹងទីក្រុងប្រ៊ុចសែលនិងប្រទេសផ្សេងទៀតនៅអឺរ៉ុបនៅថ្ងៃទី20ខែធ្នូនេះរដ្ឋាភិបាលនឹងបញ្ជូនច្បាប់ស្ដីអំពី Brexit ទៅកាន់សភាដើម្បីអនុម័តក្រោយការចាកចេញពីអឺរ៉ុបរដ្ឋាភិបាលអង់គ្លេសនឹងបង្កើនការចំណាយទៅលើប្រព័ន្ធសុខាភិបាលច្បាប់អន្តរប្រវេសដែលមានទឹកប្រាក់សរុបរហូតដល់ទៅ 33.9 លានដុល្លារជារៀងរាល់ឆ្នាំនៅក្នុងដំណាក់កាលឆ្នាំ2023ដល់ឆ្នាំ2024កាលពីថ្ងៃទី12ខែធ្នូកន្លងមកការបោះឆ្នោតមុនពេលកំណត់នៅអង់គ្លេសបានចាប់ដើមឡើងហើយនាយករដ្ឋមន្ត្រី Boris Johnson ទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតនោះគឺជាឱកាសដើម្បីសម្រេចគោលដៅចាកចេញពីអឺរ៉ុបដែលលោកបានសន្យា